ជ្រុះសក់មកម្ដងទាំងដៃតែម្ដងបងប្អូនទាំងអស់គ្នាប្រហែលរូបដែលមានបញ្ហាដូចនឹងខ្ញុំបញ្ហាជ្រុះសក់គឺកើតឡើងស្ទើរតែគ្រប់គ្នាដោយសារតែបញ្ហាកត្តាអរម៉ូនហើយនឹងស្បែកក្បាលឬសក់របស់យើងអត់រឹងមាំពីដើមមកគឺសក់ខ្ញុំអត់សូវជាជ្រុះទេហើយសក់ខ្ញុំគឺងាយដោះលឿនណាស់ដោយសារខ្ញុំប្រើតាសាវូតូមីទេគឺខ្ញុំប្រើស៊េរីធម្មតាមួយនេះហើយនឹងស៊េរីអាប់សូលូតបន្តមករហូតទោះបងប្អូនចង់លេងម៉ូដសក់មិនក៏ដោយក៏បានដែរហើយឥឡូវអាតូមីអាប់ដេតចេញសាប៊ូមួយប្រភេទនេះទៀតដែលជាសាប៊ូអាតូមីរូតវីតាដែលជួយឯកទេសទៅលើបញ្ហាជ្រុះសក់ដែលយើងមានបញ្ហាជ្រុះសក់ដោយសារតែខ្ញុំកណ្ដាលពេលកើកូនមកហើយគឺបញ្ហាជ្រុះសក់ហ្នឹងគឺកើតមកជារឿយសក់ប្រើកាន់តែដោះកុំតែនៅតែមានបញ្ហាជ្រុះសក់អញ្ចឹងឥឡូវខ្ញុំមកឆែកបន្ទប់តាក់ទាំង3របស់ផ្ទះរបស់ខ្ញុំសិនគឺអត់ទាន់មានសាប៊ូកក់សក់ស៊េរីថ្មីទេចាអញ្ចឹងធ្វើម៉េចណោះគឺមានតែការបញ្ជាទិញនឹងឯងឥឡូវគឺមានការដាក់លក់អីថ្ងៃ4ខែ4ខ្ញុំចុចបញ្ជាទិញហើយចាជាជាមួយនឹងសាប៊ូកក់សក់រូវីតាហើយមុននឹងទិញយើងចូលទៅមើលសេចក្តីលម្អិតការណែនាំតិចទៅតាមពិតចង់ប្រើយូរបងប្អូនតែសាប៊ូកក់សក់អាប់សូលដែលខ្ញុំកក់របស់ដូនហ្នឹងវាមិនតាន់អស់ហើយអញ្ចឹងយើងដល់ពេលអស់ហើយឥឡូវអាតូមីនេះចូលមកដល់មួយថ្ងៃមុនគឺដាក់លេខដាក់ប្រើតាសាប៊ូនៅសល់10បាតហ្នឹងចាដល់ពេលឥឡូវរងចាំសាប៊ូនឹងមកដល់បើកលក់ឥឡូវមកដល់ហើយបានចាំការទៀតចុចបញ្ជាទិញទៅបើមិនអញ្ចឹងបានអីកក់សក់នៅអាម៉ោះក្បាលពេញហ្នឹងហើយរបៀបក្នុងការកំងអវ៉ាន់ណាបងប្អូនអ្នកគ្នាអត់ប្រវត្តិទេចាបងប្អូនអ្នកគ្នាអាចមើលវីដេអូនឹងបានឬក៏អត់ចេះតាក់ទងមកខ្ញុំបាន A few moments later តាអវ៉ាន់មកដល់បងប្អូនអ្នកគ្នាខ្ញុំបើកកេសនេះគឺនៅថ្ងៃទី5ខែ4បងប្អូនណាចាអញ្ចឹងយើងមកមើលការ unboxing ជាមួយនឹងប្រអប់និងការវេចខ្ចប់របស់តូមីទាំងអស់គ្នាគឺយើងមានកេសជាពួកយើងប្រើពពុះកេសកតាបងប្អូនកេសឡាំងអត់ប្រើជាផ្លាស្ទិកទេហើយនេះគឺជារូបរាងរបស់សាប៊ូកក់សក់ចាដំបូងអញ្ចឹងកាន់អាយមើលតិចឯងបងប្អូនចាយើងមើលមានពានរង្វាន់មាន ingredient របៀបប្រើប្រាស់ចាស្តង់ដារនៃការវេចខ្ចប់ barcode ចាហើយនឹងលេខកូដតំណែងអីផ្សេងបងប្អូនអរគ្នាអាចមើលបានអញ្ចឹងយើងមកបើកមើលទាំងអស់គ្នាតែនចានេះគឺជាសាប៊ូកក់សក់របស់យើងហើយបរិមាណរបស់គេមួយដុំនេះគឺ500 ml ជាបទពិសោធន៍ដែលខ្ញុំប្រើសាប៊ូកក់សក់បរិមាណ500 ml ដែរបើតូមីវ៉ាដងគឺខ្ញុំប្រើបានចន្លោះពី3ខែទៅ4ខែហើយបើសិនជាបងប្អូនមានសមាជិកក្នុងផ្ទះ 4-5 នាក់ក៏អាហ្នឹងគឺវាថយទៅតាមហ្នឹងទៅអញ្ចឹងយើងហាត់ក្លិនតិចមកបងប្អូនទាំងគ្នាគឺក្លិននេះគឺខ្ញុំចូលចិត្តក្អូបឈ្ងុយប្រហាលតែម្ដងខុសពីក្លិនសាប៊ូពីរមុខទៀតដែលខ្ញុំបានកក់វ៉ាដងអានេះក្លិនយ៉ាងប្លែកជាងគេតែឥឡូវយើងមកកក់សក់ទាំងអស់គ្នានិយាយពីការកក់សក់គឺបងប្អូនអរគ្នាចេះហើយចាហើយពិសេសបងប្អូនដែលខាងសាឡនខាងអីហ្នឹងគឺគាត់ជំនាញហើយហើយនេះគឺរបៀបក្នុងការកក់របស់ style របស់ខ្ញុំទេបងប្អូនអរគ្នាអាចមើលបានហើយយើងដាក់សក់ឲ្យសើមកុំភ្លេចណាហើយយើងច្បាច់សាប៊ូលើដៃញីបន្តិចក៏បានហើយយើងញីជាមួយនឹងសក់របស់យើងឲ្យសប់សរសៃសក់ទៅហើយយើងកុំធ្វើការញីខ្លាំងពេកចាហើយបងប្អូនអរគ្នាម៉ាសាល្មមបើសិនតែសក់អ្នកជ្រុះខ្លាំងពេកគ្រាន់តែញីមកគឺមកទាំងដៃដូចសក់នាងខ្ញុំអញ្ចឹងចានេះវាលក្ខណៈថាមក4-5 សរសៃឯងបងប្អូនកុំតែចាំមើលដល់ពេលកន្លែងនៅកក់នៅញីនៅបតុនចុះឡើងលទ្ធផលគឺមកដកល្មមកក់សក់ចប់ហ្នឹងគឺមួយដៃតែម្ដងគ្រាន់តែថាសាប៊ូសក់ដែលយើងជ្រុះហ្នឹងឥឡូវខ្ញុំកក់ជាលើកទី2ហើយបងប្អូនអរគ្នាខ្ញុំកក់2ដងម្ដងណាកក់ម្ដងគឺវាអត់ទាន់ស្អាតសពស្បែកក្បាលទេយើងកក់ម្ដងទៀតទៅហើយខ្ញុំត្រឡប់នៃការកក់សក់របស់ខ្ញុំអាចនិយាយថា2ថ្ងៃកក់ម្ដងចាថ្ងៃណាអាសាទៅមួយថ្ងៃកក់ម្ដងឬក៏យើងធ្វើការងារអីអាសាបែកញើសជីដើរហុយដីត្រូវថ្ងៃខ្លាំងអីចឹងទៅមួយថ្ងៃគឺខ្ញុំកក់ម្ដងហើយសម្រាប់ការកក់សក់ល្អបំផុតបងប្អូនទាំងអស់គ្នាគឺកក់ឲ្យបានមុនម៉ោង8យប់បងប្អូនទាំងអស់គ្នាកក់ឲ្យធ្វើការឆ្លីម៉ាសាសក់ឲ្យវាស្ងួតល្មមទៅឬក៏ប្រើពពួកម៉ាស៊ីនផ្លុំបងប្អូនទាំងអស់គ្នាកុំគេងទាំងសក់សើមឬក៏ការកក់យប់ជ្រៅពេកវាអត់ល្អសម្រាប់ស្បែកក្បាលរបស់យើងឲ្យធ្វើសក់របស់យើងកាន់តែជ្រុះខ្លាំងហើយត្រឡប់មួយទៀតនោះគឺបងប្អូនទាំងគ្នាញ៉ាំទឹកឲ្យបានច្រើនញ៉ាំពពួកផ្លែឈើញ៉ាំបន្លែណាដែលវាជំនួយទៅដល់ស្បែកទៅដល់សក់កញ្ចក់របស់យើងតែនិយាយអញ្ចឹងទាំងគេទាំងខ្ញុំអូយញ៉ាំកុំតែបានសក់នៅទៅជ្រុះដូចខ្ញុំនិយាយអញ្ចឹងគឺអាកតាអបម៉ូនការងារគិតច្រើន stress មួម៉ៅឈឺក្បាលអាទាំងអស់ហ្នឹងហើយគឺវាបង្កឲ្យសក់ជ្រុះស្បែកក្បាលរបស់យើងនៅតែសក់ជ្រុះនឹងឯងដូចបងប្អូនអ្នកគ្នាឃើញមិនអញ្ចឹងទាំងដៃចាអញ្ចឹងសំនេះគឺជាលទ្ធផលនៃការកក់សក់របស់ខ្ញុំលើកទី1បងប្អូនជាមួយនឹងសាប៊ូថ្មីរូតវីតាវ៉ាតូមីហ្នឹងហើយចាំមើលបើលទ្ធផលសក់របស់ខ្ញុំប្រើរយៈពេលមួយអាទិត្យទៅកន្លះខែចាតើសក់របស់ខ្ញុំកាត់បន្ថយឈូបានប្រហែលភាគរយទៀតខ្ញុំនឹងធ្វើវីដេអូអាប់ដេតជូនបងប្អូនទាំងអស់គ្នាទស្សនាហើយសម្រាប់អ្នកដែលមានបញ្ហាដូចនាងខ្ញុំចង់សាកជាមួយនឹងសាប៊ូអាតូមីអាចតាក់ទងមកកាន់នាងខ្ញុំបានអរគុណច្រើន